អ្នកដែលកើតក្នុងឆ្នាំវកនឹងឆ្នាំរកាពីថ្ងៃទី11ដល់ថ្ងៃទី20ជុំរៀបសការៈអ្វីខ្លះកើតឡើងអ្នកដែលកើតក្នុងឆ្នាំវកថ្ងៃទី11អូយកាលចុះខ្ញុំមានលុយមកហាមានលៀបបដហើយថ្ងៃទី11មានលៀបមានចៃលុយចូលការងារការរស់ស៊ីរបស់យើងល្អសុខភាពតែអ្នកដំណងទូទៅអត់បញ្ហាអីទេរាសីរបស់យើងឡើងមិនថាការងារឬការរស់ស៊ីមិត្តភាពថ្ងៃទី12តែអ្នកដំណងទាំងសុខភាពការងារការរស់ស៊ីមិត្តភាពរាសីរបស់យើងអត់អីទេស្នាកាទៅបានអ្នកលោកដូនតែលោកដូនក្នុងអាផាតមិនគេជាអាចារ្យនៅថ្ងៃទី13តាក់តងជាមួយមនុស្សចេតនាការងារការរស់ស៊ីមិត្តភាពសុខភាពរបស់យើងរលូនយើងសមត្ថភាពទាំងទៅទាំងមកវិញយើងធ្វើតណាដូចកាក់វិញយើងក៏រកបានដែរថ្ងៃទី14នេះចាស់ទេថ្ងៃទី14តាក់តងជាមួយនឹងការដែលយើងធ្វើតណាក៏អត់ដែរនេះបឋមជានឹងទៀតដូចជាបងកសលរបស់យើងនោះបើយើងផ្សងឧទាហរណ៍បងប្អូនផ្សងថាឲ្យខ្ញុំបានជួបប្របីដែលល្អល្អឲ្យខ្ញុំបានក្តីសុខអីចឹងបានសម្រាប់មែនណាឬសម្រាប់មង្គលគ្រួសាររបស់ខ្ញុំធ្លាប់តែមានការគួរអង្គើនឹងឲ្យល្អប្រសើរឡើងវិញណានេះការដាក់ក្នុងឆ្នាំបោកនឹងថ្ងៃទី14នៅថ្ងៃទី15នៅថ្ងៃទី15មករយៈពេលនេះរីស័យយើងខ្សោយយ៉ាប់យ៉ែងការធ្វើតណាសុខភាពការងារការរស់ស៊ីមិត្តភាពល្អគ្រប់យ៉ាងទាំងអស់យើងអាចនឹងដំណើរការបានថ្ងៃទី16នៅថ្ងៃទី16លុយកាក់ដែលយើងសំបាននឹងអាចនឹងមានចំណាយក្នុងការយកមកចំណាយប៉ុន្តែចំណាយមករយៈពេលនេះចំណាយត្រូវខ្ទប់វកថ្ងៃទី16បឋមជាងនឹងទៀតយើងមានចិត្តអំណត់អត់ធន់ជាងមុនចា៎មានចិត្តអំណត់អត់ធន់ជាងមុនថ្ងៃទី17នៅថ្ងៃទី17រីស័យយើងល្អទាំងការងារការរស់ស៊ីមិត្តភាពសុខភាពរលូនដំណើរការនៃជីវិតរបស់យើងល្អប្រសើរថ្ងៃទី18តំណែងតំណងទូទៅទាំងពីការងារការរស់ស៊ីមិត្តភាពមករយៈពេលនេះឲ្យយើងឈឺឆាយណាឲ្យយើងឈឺឆាយទេហេតុផលក៏បរិស័ទតែយើងធ្វើដល់អាចជោគជ័យប៉ុន្តែអាចឈឺឆាយរបស់យើងខឹងដល់កំហឹងនេះក៏អត់បានផលទេណាថ្ងៃទី19នៅថ្ងៃទី19មករយៈពេលនេះតំណែងតំណងការលក់ដូរការរស់ស៊ីការសហការនេះស្អីយើងល្អបងប្អូនចង់ជួយប្រជាពលរដ្ឋសម្រាប់ប្រញាប់បោកប្រញាប់បោយបងប្អូនយើងអ្នកលក់ដូរអត់ធ្វើដាច់ណាផ្សាក់យកប្រញាប់បោកប្រញាប់បោយយកទៅប្រើបងប្អូននៅក្នុងនេះមានបរិញ្ញគង់វាដល់ពេលយើងសែននៅក្នុងនេះបានសិទ្ធិនៅដាក់ប្រញាប់អស់នេះពេលបងប្អូនសែនឬធ្វើអីហ្នឹងយកក្រមួនមកលាបនឹងដៃយើងនេះចូលចូលក្នុងអាយហៅចាលាបចៃសិរីសុខស្ដីលុយកាក់ចូលអាយហៅលាបឲ្យយើងណាបងប្អូនណានៅថ្ងៃទី20វកចំណាយលុយកាក់របស់យើងស្ទះសុខភាព
ការងារការរកស៊ីរបស់យើងបានធ្វើមកទុកទល់បាទផៃបានបញ្ជាក់ថាចំពោះបាទផៃបានបញ្ជាក់ថាប្រយ័ត្នប្រយែងនឹងការធ្វើតំណាងរូបណាម្នាក់ធ្វើតំណាង100យើងអនុញ្ញាតទេទេថាព្រះអង្គតាមថែរក្សាអ្នកដែលកើតនៅក្នុងឆ្នាំរោគាមិនកន្លែងបាក់ក្អែលទេគាត់មិនកន្លែងបាក់ក្អែលណាស់អ្នកដែលកើតក្នុងឆ្នាំរោគាថ្ងៃទី11អរគុណចាំបងអូនដាក់សញ្ញាសពែទុកជិះខ្មែរឯកលៈនេះមានឈ្មោះលេខខ្មែរថ្ងៃទី11អរមានការប្រកបយ៉ាងទៅលើការចិត្តអាចារ្យមែនតើយើងនិយាយណាយើងថាយើងគិតល្អប៉ុន្តែគេប្រកាន់យើងណាគេប្រកាន់យើងណាមិនលេងសើចទេណាណាថ្ងៃទី12រកាសម្រាប់តាក់ទងជាមួយនឹងមនោចេតនានៅថ្ងៃទី12ហ្នឹងអត់ទៅល្អហ្មងនេះពួកអីបញ្ហាគឺមកពីយើងប្រកាន់ច្រើនចាំថ្ងៃទី13ទៀតតជាមួយនឹងការងារឬការរកស៊ីរលូនរកាថ្ងៃទី14រកាយើងទៀតតជាមួយនឹងការលុបទៀតលុបដីលុបកណ្ដោអាកាមែនបានស្រីមកយ៉ាងហ្នឹងណាតើទៅបាត់ផងថ្ងៃទី14 15យើងបាក់ចិត្តកាត់ទុកបារម្ភច្រើនណាបារម្ភច្រើនចាថ្ងៃទី16នៅហត់ហ្នឹងអាយ៉ាងនេះនៅហត់ហ្នឹងទាំងសុខភាពការងារការរស់ស៊ីរបស់យើងអត់បញ្ហាអីទេថ្ងៃទី17តានេះកណ្ដងគូទៅទាំងការងារឬការរស់ស៊ីមិត្តភាពសុខភាពយើងអត់បញ្ហាម៉ែកូនមមីនិយាយគេស្អប់មែនតើកូនឆ្នាំកូនមមីនិយាយគេស្អប់ពេលខ្លះយើងអត់តាំងចិត្តទេប៉ុន្តែពេលដែលយើងវាមិនសូវនេះអញ្ចឹងហើយយើងនិយាយប្រយ័ត្នទៀតវាប៉ះទៅទីកូននៅថ្ងៃទី18តានេះតំណងគូទៅទាំងការងារឬការរស់ស៊ីមិត្តភាពសុខភាពរលូនរស្មីរបស់យើងអត់បញ្ហាអីទេលោកដូការងារល្អមនុស្សចិត្តណាម្នាក់នៅលាវនៃទី18នេះមានឱកាសប្រកាសមានឱកាសគេតាក់ទងតើថ្ងៃទី19ណាដូចនិយាយថាគេតាក់ទងតាក់ទងហើយដល់ពេលយើងកំពុងតអយើងទៅស្អាប់មានរឿងមួយផ្សេងចូលមកថ្ងៃទី19នេះថ្ងៃទី20នៅថ្ងៃទី20វាស្អីយើងល្អយើងដោះស្រាយការងារឬការរស់ស៊ីមិត្តភាពសុខភាពរបស់យើងរលូនណាយ៉ាតានេះកណ្ដងគូទៅក៏អត់បញ្ហាដែរថ្ងៃទី20បាក់ផៃបាក់បញ្ជាក់ថាសម្រាប់បាក់ផៃបង្កលើសមត្ថភាពខ្លួនឯងពីថ្ងៃទី19វិញដល់ថ្ងៃទី20អត់អាចបង្កលើសមត្ថភាពអ្នកដទៃឲ្យដោះស្រាយបញ្ហាបានទេចាំបងប្អូនជួយជីវិតរបស់មង្គលខ្សែដៃលុយដុល្លារគឺសឹងតែៀបតាមថ្ងៃខែឆ្នាំកណ្ដាលពួកឯងជិះបាយតពួរសឹកសឹងតែរៀបតាមបងប្អូនឲ្យមិនមែនយកតែមកពួរមកពួរឲ្យបងប្អូនពាក់ទេបងប្អូនពាក់មួយពួរមួយពួរយ៉ាងមានបញ្ហាខ្លួនឯងចា៎យ
យ៉ាងមានបញ្ហាខ្លួនឯងមែនមានន័យថាខ្ញុំអត់មានគួរឲ្យបងប្អូនទេបងប្អូនណាបងប្អូនអាចបងគាត់ស្វាយហ៎យុវមុនតែគាត់ស្វាយមែនអត់ខ្វាក់ទេបងប្អូនចង់ស្វាយឆាតឆាយចង់ថាស្វាយបែបបងប្អូនទៅនេះស្វាយអញ្ចឹងហ៎នេះឃើញអត់នេះមិនស្វាយទេបងប្អូនណែខ្ញុំអត់ខ្វាក់ទេចាខ្ញុំគួរនោះតែមួយទេយ៉ាប៉ាក់ខ្លួនឯងខ្ញុំអត់កំណាញ់ទេកន្លែងនេះជិះប៉ាក់ទៅគួរច្រើនណាស់ងាក់ខ្ញុំមកញ៉ាមិនយកមកម្ដង2 3 4ទេអត់ទេ100គីឡូ100គីឡូចាប៉ុន្តែគាត់អាចជាក់ប្រាប់បងប្អូនថាមិនអាចតាក់ពណ៌សុទ្ធសុទ្ធបានទេត្រូវការរៀបតាំងថ្ងៃខែឆ្នាំកំណើតបានមានប្រសិទ្ធភាពថ្ងៃនេះជាក់ពាក់កើតអីណាបើពាក់កើតនឹងមិនមានគ្រួងស្វ័យចិត្តសាយទេណាមិនមានគ្រូទេនិយាយថ្ងៃហ្នឹងចេះនិយាយមកតែនិយាយបកាយហ្នឹងឯងមើលតាមគេ3 4ឆាក់ចឹងទៅចឹងនឹងជួយនិយាយខ្លួនឯងបានបាត់ហើយអីកុំឆ្លងតែមានប្រសិទ្ធភាពកុំឆ្លងពួកកន្លែងខ្ញុំណា